គណៈប្រតិភូនៃគណៈកម្មាធិការប្រជាជនខេត្តគៀនយ៉ាងនៃប្រទេសវៀតណាមនៅព្រឹកថ្ងៃទី5ខែមេសាឆ្នាំ2019នេះបានចូលជួបសម្ដែងការគួសមនិងជូនពរឆ្នាំថ្មីដល់អគ្គស្នងការដ្ឋាននគរបាលជាតិដោយមានឯកឧត្តមនាយឧត្តមសេនីយ៍ដាំវុធីអគ្គស្នងការរងនគរបាលជាតិតំណាងឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិជាអ្នកទទួលស្វាគមន៍ក្នុងជំនួបជូនពរនេះឯកឧត្តមនាយឧត្តមសេនីយ៍ដាំវុធីនិងភាគីវៀតណាមដែលដឹកនាំដោយលោកម៉ៃអញ្ញិនអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តគៀនយ៉ាងបានឯកភាពគ្នាជួបប្រជុំបដូវវេននិងផ្លាស់ប្តូរព័ត៌មានឲ្យគ្នាទៅវិញទៅមកពាក់ព័ន្ធសភាពការបាត់ល្មើសនិងចាត់វិធានការសហការទប់ស្កាត់រួមគ្នាបង្ក្រាបទាន់ពេលវេលាលើសពីនេះភាគីកម្ពុជាវៀតណាមដាច់ញាបន្តរួមគ្នាអនុវត្តគ្រប់សកម្មភាពសម្ដៅរក្សាបានសន្តិសុខស្ថិរភាពសម្ដាប់ធ្នាប់តាមព្រំដែនបង្កើតបានព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍដោយឈរលើស្មារតីគោរពអធិបតេយ្យភាពបូរណភាពទឹកដីនិងរក្សាផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកឯកឧត្តមនាយឧត្តមសេនីយ៍ដាំវុធីនិងភាគីវៀតណាមក៏បានស្នើគ្នាទៅវិញទៅមកឲ្យមានការផ្តល់ព័ត៌មាននិងមានការពិគ្រោះពិភាក្សាព្រមទាំងឯកភាពគ្នាជាមុននៅរាល់គម្រោងធ្វើសកម្មភាពអភិវឌ្ឍតាមបណ្ដោយខ្សែបន្ទាត់ព្រំដែននៃប្រទេសទាំងពីរជាមួយគ្នានេះឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការរងនគរបាលជាតិក៏បានប្រាប់ទៅកាន់ភាគីវៀតណាមផងដែរថានៅឆ្នាំ2018កន្លងទៅនេះកម្ពុជារក្សាបានស្ថិរភាពសុវត្ថិភាពសន្តិភាពសណ្ដាប់ធ្នាប់សាធារណៈបានយ៉ាងល្អប្រសើរហើយរក្សាបានមិនឲ្យមានអំពើភេរវកម្មកើតមានលើទឹកដីមួយនេះនោះឡើយនៅក្នុងកិច្ចជំនួបនោះដែរលោកម៉ៃអញ្ញិនក៏បានថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំអគ្គស្នងការដ្ឋាននគរបាលជាតិដែលបានរួមសហការគ្នាដ៏ល្អជាមួយភាគីវៀតណាមដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនានាដែលបានកើតឡើងនាពេលកន្លងមកនេះចំពោះមុខអាជ្ញាធរវៀតណាមនឹងខិតខំបន្ថែមទៀតក្នុងកិច្ចការរួមគ្នាជាមួយអាជ្ញាធរកម្ពុជាជាពិសេសខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរបន្ថែមទៀតដើម្បីផលប្រយោជន៍ទៅវិញទៅមកជាចុងបញ្ចប់ភាគីទាំងពីរបានថ្លែងអំណរគុណគ្នាទៅវិញទៅមកដែលជារៀងរាល់ឆ្នាំតែងតែបញ្ជូនប្រតិភូជូនពរគ្នាទៅវិញទៅមកក្នុងឱកាសបុណ្យផ្សេងៗជាពិសេសបុណ្យចូលឆ្នាំប្រពៃណីជាតិ